ដែលខ្លះថារដ្ឋាភិបាលអត់ធ្វើអីសោះជូនប្រជាពលរដ្ឋក្នុងលំដាប់កាលនេះអត់ទេយើងជួយទាំងការឧបត្ថម្ភសាច់ប្រាក់បញ្ជូនទៅវិញរួមទាំងការបញ្យកនៅសាច់ប្រាក់មួយចំនួន២គាត់តាមរយៈការបទូបន្ថយនិងអនុគ្រោះពន្ធនេះហើយដើម្បីបង្វិលនេះគឺជាអ្វីដែលខ្ញុំបានឆ្លើយហើយនេះអ្វីដែលខ្ញុំសូមជូនជ្រាបទៅតាមលទ្ធភាពដែលយើងបានប្រទេសកម្ពុជាមិនមែនប្រទេសរបៀបទេប៉ុន្តែយើងក៏មិនគួរឲ្យដៃឲ្យប្រជាជ
ូលមកទេទុកនៅក្នុងកប៉ាល់ប្រជាប្រដ្ឋនៅក្នុងពេលលំបាកហើយយើងនឹងបន្តពិនិត្យវាយតម្លៃជាប្រចាំតើការនិគ្រោះនេះត្រូវបន្តយើងកណាកន្លែងខ្លះយើងឲ្យម្ដងមួយឆ្នាំកន្លែងពីរឆ្នាំយើងបន្តមួយទៀតបើស្ថានភាពមិនទាន់ល្អយើងនឹងបន្តអនុគ្រោះបែរទុកលុយឲ្យប្រជាពលរដ្ឋទុកលុយឲ្យវិស័យឯកជនសហគ្រាសដើម្បីបកកសកម្មភាពសេដ្ឋកិច្ចតទៅទៀតនេះគឺជាការឧបត្ថម្ភរបស់រដ្ឋThank you.